ថ្ងៃទី20អូសភា2024ថ្ងៃនេះព្រះសង្ឃខ្មែរយើងមានព្រះអង្គគ្រូសន្តិធីព្រះអង្គគ្រូសានចន្ទីព្រះអង្គគ្រូហសិង្ហៃនិងព្រះអង្គគ្រូច្រើនអង្គទៀតបាននិមន្តមកចូលរួមនៅបុណ្យព្រះវិសាក UN នៅទីស្នាក់ការអង្គការសហជីវជាតិហើយឥឡូវនេះខ្ញុំកណ្ដាអាត្មាភាពគ្រប់អង្គនឹងចូលរួមជាលទ្ធផលក្រោយពីវិសាក UN បងគ្រូណាមានចំណាប់អារម្មណ៍អីខ្លះណាប់អារម្មណ៍ថាម៉េចដែរក្រោយពីចូលរួមក្នុងកិច្ចវិសាក UN រួចមកក្រុមសាជារួមមានអីខ្លះគណៈសូមអរគុណលោកគ្រូថាមានអលង្ការរោចំពោះថ្ងៃនេះជាថ្ងៃល្អមួយដែលតំណាងអង្គការសហជីវជាតិតំណាងអចិន្ត្រៃយ៍របស់ប្រទេសស្រីលង្កាហើយនិងថៃបានរួមគ្នាគោរពនៅវិសាខបូជានៅក្នុងថ្ងៃទី20នេះដែលក្រុមសាជារួមនោះគឺកដោបទៅលើពាក្យប្រៀនប្រដៅណាកដោបទៅលើពាក្យប្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធណាគ្រប់ប្រទេសដែលចូលរួមថ្លែងសន្ទរកថាអំបាញ់មិញហ្នឹងគឺជិត20ប្រទេសណាជិត20ប្រទេសក្នុងនោះមានតាំងពីបង់ក្លាដេសមានតាំងពីឥណ្ឌូនេស៊ីមានរុស្ស៊ីទៀតផងហើយទៅចាញ់ពីប្រជុំវិសាខបូជាធំដែលធ្វើនៅទីស្នាក់ការតែម្ដងហើយមានប្រទេសជាច្រើនដែលកាន់ពុទ្ធសាសនាបាននិមន្តនឹងចូលរួមឥឡូវនេះដើម្បីសេចក្តីជ្រះថ្លាយ៉ាងណាសូមព្រះអង្គគ្រូធាវីមុនគេហើយព្រះអង្គគ្រូចាតកាវត្តប្រុកលីនហើយព្រះអង្គគ្រូអ្នកនោមអង្គគ្រូ DC ម៉ារីឡែនហើយអង្គគ្រូប្រុកលីនអង្គគ្រូសែមចន្ទីអារីโซណាហើយព្រះអង្គគ្រូធំពីស្រុកខ្មែរនេះវត្តចាស់ជួបជុំគ្នាហើយពិតជាពិសេសមែនទែនបានគុណចាស់គ្រូព្រះអង្គបាននិមន្តចូលរួមក្នុងថ្ងៃវិសាខបូជាគុណចាស់អង្គគ្រូមានចំណាក់អារម្មណ៍យ៉ាងម៉េចដែរគឺទឹកភាពយ៉ាងណាគណៈរីករាយឃើញនៅអង្គការសហប្រជាជាតិទីស្នាក់ការធំនៅបរិយាញូវយ៉កនេះគេបានចូលរួមប្រពៃវិសាខបូជាឬក៏ថ្ងៃប្រពុតហៅថាបុដាស្ដេអញ្ចឹងយើងត្រេកអរបានចូលរួមជាមួយគេហើយបានស្ដាប់នៅសន្ទរកថារបស់តំណាងអង្គទូតនៃប្រទេសទូទាំងពិភពលោកដែលគោរពបដិបត្តិពុទ្ធសាសនាហើយក៏នោះមានអង្គទូតខ្មែរយ៉ាងដែរមកចូលរួមអញ្ចឹងយើងបានស្ដាប់សារដែលបានថ្លែងតាក់ទងទៅនឹងចំណាប់អារម្មណ៍របស់គេនឹងពុទ្ធសាសនាណាចូលរួមប៉ុណ្ណេះប្រគេនអរគុណអង្គគ្រូគណាមិនចាក់អារម្មណ៍មិនដែរទេនួនណាអបគុណណាស់ហើយគុំគបអង្គទៀតណាអបគុណចឹងថ្ងៃនេះខ្ញុំគណៈអាត្មាភាពពិតជាមានកិត្តិយសណាស់ហើយបានចូលរួមនៅក្នុងអង្គការសហជីវជាតិថ្ងៃនេះដែលមានការសម្របសម្រួលពីញោមទូតនៅបេសកកម្មចិនត្រៃនៅប្រចាំ UN ថ្ងៃនេះញោមខ្មែរយើងចឹងទេគណៈសូមចូលរួមត្រៃអនៅថ្ងៃរំលឹកគូបថ្ងៃព្រះអង្គទ្រង់ប្រសូតត្រាស់ដឹងនៅព្រះនិព្វាននេះហើយសូមប្រគេនបុណ្យដល់ព្រះអង្គគ្រូគបអង្គញោមមានពុទ្ធបរិស័ទទាំងអស់បានសុខចម្រើនគ្រប់គ្នាណាអរគុណហើយគុំនេះអរគុណសាធុសុផលទាំងមកពីរដ្ឋ Maryland ណាស់មកស្ការគុំចាស់គ្រប់ព្រះអង្គចម្រើនពរញាតិញោមទាំងក្នុងនិងក្រៅប្រទេសទាំងអស់ដោយសេចក្តីរីករាយជ្រះថ្លាថ្ងៃនេះខ្ញុំកណ្ដាអាត្មាភាពបានចូលរួមពិធីបុណ្យវិសាខបូជាអន្តរជាតិជាង100ប្រទេសដែលបានចូលរួមមានមោទនភាពមានសេចក្តីរីករាយជ្រះថ្លាក្រៃលែងសូមប្រគេនបុណ្យគុំចាស់គ្រប់ព្រះអង្គជូនបុណ្យជូនកុសលដល់ញាតិញោមស្រីប្រុសទាំងអស់ឲ្យបានចំណាយបុណ្យកុសលស្មើស្មើគ្នាសូមអនុមោទនាបុណ្យមុនមុន
ណាខ្ញុំណាសូមមស្សការចំពោះធរៈកណាគុណចាស់គ្រប់ព្រះអង្គថ្ងៃនេះខ្ញុំកណាមានសេចក្តីរីករាយគឺជាថ្ងៃដំបូងដែលបានមកចូលរួមនៅវិសាខបូជានៅអង្គការសហប្រជាជាតិណាដោយតំណាងប្រទេសមួយមួយហ្នឹងគឺមានការចំណាប់អារម្មណ៍តាក់ទងរឿងវិសាខបូជានេះគឺយោងទៅតាមទ្រឹស្ដីពុទ្ធសាសនាហើយក្នុងនោះក៏លើកឡើងអំពីតាក់ទងនឹងមគ្គអង្គ8ហើយនឹងអរិយសច្ចៈហើយហ្នឹងគឺនេះជាសរបញ្ជាក់ឲ្យឃើញថាគេបានយល់ដឹងពុទ្ធសាសនាដែលតាក់ទងនឹងការដែលព្រះអង្គប្រសូតព្រះអង្គត្រាស់ដឹងហើយនឹងព្រះអង្គព្រះនិព្វានហ្នឹងទៅតាមតំណាងប្រទេសមួយមួយហើយដូចជាប្រទេសខ្លះក៏គាត់លើកឡើងអំពីអរិយសច្ចៈហ្នឹងគឺល្អមែនទេណាតាក់ទងនឹងសេចក្តីទុក្ខហើយនឹងហេតុដំឲ្យកើតទុក្ខហើយនឹងទីរំលត់ទុក្ខហើយនឹងមិនច្បាប់ទេវតាគឺផ្លូវប្រតោដើម្បីរួចផុតចាកទុក្ខណាអញ្ចឹងខ្ញុំណាមានសេចក្តីរីករាយណាសូមប្រគេនបុណ្យគុណចាស់គ្រប់ព្រះអង្គហើយញាតិញោមពុទ្ធបរិស័ទបានជ្រះថ្លាអនុមោទនានៅវិសាខបូជាសូមអនុមោទនាធុសាធុគណៈអបគុណសូមនមស្ការថ្វាយបង្គំថ្នាក់មិញហ្នឹងគឺបានចូលរួមកម្មវិធីវិសាខបូជានៅអង្គការទីស្នាក់ការទី1របស់អង្គការសហប្រជាជាតិហើយចំណាប់អារម្មណ៍ប្រទេសជាច្រើនបានចូលរួមណាប្រទេសជាច្រើនបានចូលរួមដែលជាសមាជិកនៃអង្គការសហប្រជាជាតិប៉ុន្តែតាមដែលកំណត់មិញហ្នឹងឃើញ8ដល់ប្រទេសដែលថ្លែងសន្ទរកថាណា8ដល់ប្រទេសហ្នឹងគឺមានទាំងប្រទេសអ្នកកាន់ពុទ្ធសាសនាមានទាំងប្រទេសអ្នកមិនកាន់ពុទ្ធសាសនាតែមានចំនួនណាមានចំនួនភាគរយដូចជាប្រទេសបង់ក្លាដេសដូចជាប្រទេសប៉ាគីស្ថានប្រទេសរុស្ស៊ីរុស្ស៊ីគាត់ប្រកាសមិញហ្នឹងថាមាន1,000,000អ្នកណាអ្នកកាន់ពុទ្ធសាសនា1,000,000អ្នកហើយពុទ្ធសាសនាចូលរុស្ស៊ី400ឆ្នាំមុនគណៈ400ឆ្នាំមុនហ្នឹងមកដល់ឥឡូវគឺមានពុទ្ធសាសនាហ្នឹងជាង1,000,000អ្នកហើយម៉ាឡេស៊ីឥណ្ឌូនេស៊ីគណៈហើយនឹងមានប្រទេសជាពិសេសដូចជាប៉ាគីស្ថាននេះបានលើកឡើងលើកថាពុទ្ធហ្នឹងបានបន្សល់ទុកនៅណាស្លាកស្នាមមួយហើយជាពិសេសគឺទ្រឹស្ដីអហង្សាណាអហង្សាមេត្តាករុណាប្រទេសទាំងអស់ភាគច្រើនលើកឡើងអំពីព្រហ្មវិហារធម៌4មកនិយាយហើយនឹងប្រទេសខ្លះដែលទៅជ្រៅបន្តិចទៅក៏ទៅមគ្គប្រកបតែអង្គ8អរិយសច្ច4ឯតទៅទៀតចឹងណាណានេះគឺជាមោទនភាពមួយសម្រាប់ប្រជាជាតិយើងទាំងអស់អ្នកការពុទ្ធសាសនាទូទាំងសកលលោកខ្ញុំកណាក៏ចូលរួមត្រេកអរជាមួយនឹងលោកគ្រូគ្រប់ព្រះអង្គដែលបានចូលរួមហើយជួបគ្នាមួយទៀតនៅ White House ឯតមានរបស់សហរដ្ឋអាមេរិកទី3ណាព្រះសង្ឃខ្មែរយើងនិងពុទ្ធបរិស័ទនៅសហរដ្ឋអាមេរិកនេះនឹងប្រពវិសាខបូជាធំដែរនៅកន្លែងណាថ្ងៃណាអីដែរហើយមានព្រឹត្តិការណ៍សកម្មភាពអីយ៉ាងណាខ្លះព្រោះយើងបានមកចូលរួមនៅ UN នេះក៏យើងនិយាយថាបានជាតំណាងប្រទេសជាតិមួយក្នុងចំណោមប្រទេសអន្តរជាតិជាច្រើនហើយយើងនឹងនាំសារទៅកាន់បរិស័ទយើងយ៉ាងម៉េចខ្លះណាគណៈអបគុណគ្រូធម្មសេនាពុទ្ធបរិស័ទខ្មែរយើងជាពិសេសពុទ្ធកសមាគមសង្ឃខ្មែរសហរដ្ឋអាមេរិកនិងប្រពវិសាខបូជាជាលើកទី4ណាធំនៅវត្តវិបស្សនារាមហៅវត្តព្រះអង្គធំនៅទីក្រុងស្ប៉ាតសិនបឹកនៃរដ្ឋសៅកែឡាញណានៅថ្ងៃទី24 25និង26ខាងមុខនេះគណៈហើយយើងថ្ងៃទី1ហ្នឹងថ្ងៃសុក្រហ្នឹងគឺយើងមានផ្សងសន្និបាតយើងជជែកគ្នាពីធម៌វិន័យពីសីមាកម្មពីអីដែលយើងត្រូវធ្វើក្នុងសហរដ្ឋអាមេរិកនេះជាគោលរួមរวมគ្នាប្រសង់នៅសហរដ្ឋអាមេរិកមិនឲ្យមានវិវាទគ្នាទេគឺធ្វើតែមួយព្រមគ្នាថាធ្វើយ៉ាងម៉េចគឺយើងសន្មតចុះអញ្ចឹងជជែកគ្នាធម៌វិន័យទៅហើយយើងថ្ងៃទី2យើងមានថ្ងៃសូត្របត្រៃបិដកត្រៃបិដកហ្នឹងយើងលើកយើងយកប្រសូតតិចវិន័យបន្តិចអភិធម្មបន្តិចបន្តពីភាកមុនមកបន្តទៅទៀតហើយនឹងថ្ងៃទី3ហ្នឹងគឺវិសាខយើងដល់ហែនៅវិសាខហ្នឹងមាន
ការចូលរួមច្រើនអំពីមជ្ឈដ្ឋាននានាគណៈហើយជាពិសេសជាងនេះទៅទៀតសម្រាប់ពុទ្ធបរិស័ទនៅ Washington DC area គឺយើងមានវិសាខបូជាហែទៀននិងហែតុងពុទ្ធសាសនាជុំវិញវិមានឯករាជ្យ National Monument នៅម៉ោង5និងម៉ោង6ល្ងាចហែជុំវិញហើយយើងមានសូត្រធម៌នៅ Washington DC តែម្ដងថ្ងៃទី23ពេលល្ងាចហើយនៅក្នុងវ័យឆៅប្រហែលជាម៉ោង2ម៉ោង3ពួកគេដូរម៉ោងហើយម៉ោង2ម៉ោង3ហ្នឹងគឺក៏មានប្រពៃវិសាខបូជានៅក្នុងសេតវិមានរបស់ប្រធានាធិបតីដែរគណៈនឹងអរគុណអរគុណណាគណៈអរគុណអរគុណអង្គគ្រូមុនមុនអង្គគ្រូចុងក្រោយគ្រូវត្តចាស់ណាសូមឱកាសឲ្យដោយសบายចិត្តគ្រប់អង្គបានមុនជួបយើងសិននេះជួបសប្រមចារ័យយើងជុំគ្នាហើយធ្វើបុណ្យរួមគ្នាថ្ងៃនេះហើយវិសាUN នៅទីស្នាក់ការធំនៅបរិយាយុយ៉ងនៅសហរដ្ឋអាមេរិកខ្ញុំកណ្ដាអាធិបតេយ្យបានស្ដាប់ខ្លះហើយបានសบายចិត្តរីករាយរាល់ការលើកឡើងរបស់អង្គទូតនានាជុំវិញពិភពលោកដែលបានចូលរួមតំណាងប្រទេសសម្រាប់ការចាប់អារម្មណ៍របស់ខ្ញុំប្រកាសអាធិបតេយ្យគឺឃើញថាអង្គការសហប្រជាជាតិបានយកចិត្តទុកដាក់លើវិស័យពុទ្ធសាសនាយ៉ាងសំខាន់ដោយហើយបានប្រពតាំងពីឆ្នាំ1999ថ្ងៃទី15ខែធ្នូរហូតមកដល់ឆ្នាំនេះគឺច្រើនឆ្នាំមកហើយហើយជាសេចក្តីរួមនោះយើងឃើញថាអង្គការសហប្រជាជាតិបានឲ្យតម្លៃលើសាសនាពុទ្ធសិទ្ធមានន័យថាផ្ដល់អតិភិបសេរីភាពជំនឿសាសនាទៅកាន់សាសនិកទាំងអស់ហើយជាពិសេសគឺពុទ្ធសាសនិកដែលមានសិទ្ធិសម្រេចនៅក្នុងការប្រារព្ធកម្មវិធីវិសាខបូជាជាលក្ខណៈអន្តរជាតិនេះទី1ទី2បានរកឃើញថាទ្រឹស្ដីពុទ្ធសាសនាគឺនាំមកនៅមូលដ្ឋានគ្រឹះនៃសន្តិភាពហើយនិងសេរីភាពរួមទាំងសិទ្ធិមនុស្សជាដើមយើងឃើញក្នុងធម៌ដូចមានពាក្យថាសិល5ព្រមភារធម៌ហើយជ្រៅជាងនឹងដោយព្រះអង្គគ្រូសាមយន្តីលើកឡើងទាំងមានអរិយសច្ចៈ4ជាដើមប៉ុន្តែក្នុងនោះយើងឃើញថាទ្រឹស្ដីពុទ្ធសាសនាដែលជាមូលដ្ឋាននៃសន្តិភាពដែលជាហេតុដ៏សំខាន់ដែលនាំឲ្យអង្គការសហប្រជាជាតិបានចាត់ទុកថាបុណ្យវិសាខបូជានេះជាបុណ្យសំខាន់នៅក្នុងពិធីបុណ្យអន្តរជាតិគឺមានពាក្យថាអភិជាបច្ឆឹងសុខាំងលោកេកាដែលមានបៀតបៀនគ្នារមែងនាំមកនៅសេចក្តីសុខសម្រាប់ពិភពលោកទាំងមូលណាហើយចុងក្រោយគឺផ្ដោតលើជីវសាស្ត្រលក្ខណៈមានន័យថាបុណ្យវិសាខបូជាមានជីវិតរបស់ព្រះពុទ្ធនឹងផ្សារភ្ជាប់ជាមួយនឹងធម្មជាតិតាំងពីព្រះអង្គប្រសូតត្រាស់ដឹងរហូតដល់ព្រះនិព្វានគឺព្រះអង្គភ្ជាប់ជាមួយនឹងធម្មជាតិទាំងអស់គឺព្រះអង្គប្រសូតនៅក្រោមដើមឈើបានត្រាស់ដឹងក៏ក្រោមដើមឈើទីបំផុតព្រះអង្គចូលកាន់ព្រះនិព្វានក៏ក្រោមដើមឈើទៀតអាស្រ័យហេតុដូចបានរៀបរាប់ខាងលើត្រុសត្រុសមកនេះបានធ្វើឲ្យអង្គការសហប្រជាជាតិបានចាប់អារម្មណ៍និងចាត់ទុកថាបុណ្យនេះជាបុណ្យដ៏សំខាន់អញ្ចឹងខ្ញុំប្រកាសអាធិបតេយ្យសូមចូលរួមសង្ខេបផ្លីប៉ុណ្ណេះហើយសូមប្រគេនបុណ្យនិងជូនបុណ្យដល់ជូនតន្ត្រីជូនបុណ្យណាងារតើទិដ្ឋភាពនៅស្រុកយើងយ៉ាងម៉េចដែរអង្គគ្រូមុនមកគ្រូមុនមកនេះដោយបរិស័ទយើងត្រៀមរៀបចំអីយ៉ាងណាហើយឆ្នាំនេះផ្លែទៅគ្រប់ទីកន្លែងគ្រប់ខេត្តក្រុងទាំងអស់ហើយគ្រប់កន្លែងហើយទូបីទ្រង់ទ្រីតូចធំយ៉ាងណាហើយខេត្តខ្លះបានលើកបដាមានរូបសូរត្រាស់ដឹងនិងព្រះនិព្វានគ្រប់ទីកណាដោយទីធ្លាផ្លូវខ្វាត់ខ្វែងតូចធំនឹងគឺថារៀបចំហើយដោយសារការស្ដាប់
មានពរនិមន្តប្រកបដោយសុវត្ថិភាពចូលរួមវិសាកម្ពុជាគ្រប់ទីកន្លែងហើយបងគ្រូត្រូវទៅប្របងគ្រូគ្នាចរើនពរញាតិញោមពុទ្ធបរិស័ទសុខសប្បាយទាំងអស់គ្នាជួនបនជួនពរសុខភាពល្អបាទសុខសប្បាយសាធុតាមគ្រូអរគុណអូវិញញាប់ទៅជុំហ្នឹងហ៎ញាប់ជុំអើហ្នឹងហើយពីនៃស្នាក់ការ UN ញាតិញោមអឺនេះយើងចូលខាងក្នុងហើយនៅផ្លូវចេញក្រៅហ្នឹងអឺអត់មានគេសើមានគេមើលយ៉ាងតែផងហ្នឹង